ពេលខ្លះគេថាទេថាព្រះពុទ្ធប يدا ព្រះស្វត្រាព្រះនិនបោះសັດគេថាបីនឹងរួមគ្នាតែមួយហើយដូច្នេះខ្ញុំជឿថាពិបាកនឹងយល់มันមិនស្រួលប៉ុណ្ណានេះសម្រាប់អគ្គញ្ញាដោយក្នុងការដែលគេពយល់ណាបាទពិបាកបន្តិចក៏ប៉ុន្តែថ្ងៃនេះយើងរៀនទាំងអស់គ្នាឲ្យបានយល់ថាព្រះមានតែមួយដែលយើងជឿនឹងហើយដែលយើងដើរតាមនឹងតែយើងចង់ដឹងតើព្រះដែលយើងជឿនោះឲ្យយើងស្គាល់កាន់តែច្បាស់ជាមួយព្រះអង្គ នៅក្នុងកាពីសញ្ញាចាស់និងសញ្ញាថ្មីដើម្បីយើងស្វែងរកព្រះអង្គថាព្រះអង្គមានតែមួយអញ្ចឹងនៅក្នុងសញ្ញាចាស់តើគេហៅព្រះអង្គថាម៉េចចាំដល់បងប្អូនចាំហៅថាព្រះយេហូវ៉ាសញ្ញាថ្មីហៅព្រះអង្គថាម៉េចព្រះវរបិតាក្នុងសញ្ញាចាស់ថាព្រះបន្ទូលនៃព្រះយេហូវ៉ាសញ្ញាថ្មីព្រះបន្ទូលនៅក្នុងសញ្ញាថ្មីគឺព្រះអង្គម្ចាស់ព្រះឥសូរ អំម្ចាស់ព្រះជាសក្កិសជាព្រះបន្ទូលចាំយើងទៅខកកូពីឃើញខ្ញុំឲ្យចាប់អារម្មណ៍បន្តិចបាទនេះថាយើងមើលសញ្ញាចាស់សញ្ញាថ្មីយើងនិយាយពីប្រជェស្ដាអំណាចព្រោះថាព្រះវិញ្ញាណបស់សត្វព្រះវិញ្ញាណបស់សត្វបាទនេះថាព្រះវិញ្ញាណនៃព្រះនៅក្នុងសញ្ញាចាស់ក៏យើងហៅព្រះវិញ្ញាណបស់សត្វក៏ប៉ុន្តែសញ្ញាថ្មីគេហៅថាព្រះវិញ្ញាណបស់រិសុទ្ធឬក៏ប្រជェស្ដាឬជាអំណាចឲ្យយើងចាំបាន3លក្ខណៈនោះហើយយើងហើយយើងរៀនពីព្រះបន្ទូលយកឲ្យយល់ច្បាស់ ពីប្រពៃខ្លះយើងនិយាយព្រះវិញ្ញាណបស់សត្វបស់សត្វអ្នកខ្លះអង្គថាព្រះវិញ្ញាណបស់សត្វនឹងគឺជាអំណាចទេគឺជាជាស្ដាទេព្រះវិញ្ញាណបស់សត្វនឹងស្មើនឹងអំណាចជាស្ដាទាំងអស់វាគឺតមួយទេបន្តព្រះគ្រឹះភាកច្រើននៅក្នុងកម្ពីសញ្ញាថ្មីនឹងគឺនិយាយពីរឿងព្រះបន្ទូលហើយព្រះបន្ទូលខ្លាយជាសាច់ឈាមមកខ្លាយជាព្រះគ្រឹះហើយព្រះគ្រឹះហីមិនយើងហៅថាកូនមនុស្សណាព្រះយេស៊ូវគ្រឹះ ហើយព្រះបន្ទូលព្រះបន្ទូលនៃព្រះអរគុណព្រះអង្គក្នុងសញ្ញាចាស់មានពាក្យមួយទៅហៅកូនមនុស្សនៅកាពីដាញ៉ែលទេដែលជាឈ្មោះរបស់បងប្អូនចាំនៅក្នុងដែលស្ដាច់នឹងបោះ3អ្នកទៅក្នុងភ្លើងណាហើយស្ដាច់នឹងឃើញថាឲ្យដោយកូនមនុស្សមែនណាមានតែកន្លែងមួយទេដែលឃើញក្រៅពីនឹងអត់ទេបើថានៅកាពីសញ្ញាចាស់ព្រះអង្គមានព្រះបន្ទូលខ្លួនឯងថាកូនមនុស្សពេលណាកូនមនុស្សយាងមកវិញអញ្ចឹងណាអរគុណព្រះអង្គឥឡូវយើងយើងយល់ពីយល់ពី ព្រះបូពិតាព្រះយេហូវ៉ាមកព្រះបូពិតាព្រះព្រះបន្ទូលនៃព្រះគឺຕະឡប់ជាសាច់ឈាមខ្ល้ายជាព្រះយេស៊ូព្រះវិញ្ញាណនៃព្រះគឺជាព្រះវិញ្ញាណបរស័នឬក៏ប្រជេស្ដាអំណាចព្រះមានតមួយដើម្បីយើងចាប់ហើយដូច្នេះសូមឲ្យបងប្អូនមើលនៅក្នុងកូពីយូហានអឺដំណឹងល្អចំពោះ1ខ1ដល់ខ4កាលដើមដំបូងមានព្រះបន្ទូលហើយព្រះបន្ទូលក៏កងនៅជាមួយនឹងព្រះ ហើយ <irgendwelche> ព្រះបន្ទូលនោះឯងជាព្រះបាទព្រះបន្ទូលជាព្រះបើគាត់យើងហៅព្រះបន្ទូលនៃព្រះត្រង់អឺត្រង់គងនៅជាមួយព្រះតាំងពីដើមមកគ្រប់របស់ទាំងអស់បានកើតមកដោយសារត្រួងហើយក្នុងបੰដាលរបស់ដែលបានកើតមកទាំងប៉ុន្មាននោះគ្មានអវ័យណាមួយកើតមកក្រៅពីត្រួងឡើយនៅក្នុងត្រួងមានជីវិតហើយជីវិត នោះជាពលិនៅក្នុងមនុស្សលោកអរគុណព្រះអង្គយើងឃើញថានៅក្នុងក្នុងសញ្ញាចាស់ក៏ចង់ប្រាប់យើងរបៀបថានៅក្នុងកូពីសញ្ញាចាស់បានថាព្រះបន្ទូលកងនៅជាមួយព្រះអង្គក៏ប្រតែដល់ចូលក្នុងសញ្ញាថ្មីបានថាម៉េចយើងអាចយើងអាចថាកាលនៅដើមដំបូងមានព្រះយេស៊ូគ្រីស្ទហើយព្រះយេស៊ូគ្រីស្ទក៏កងនៅជាមួយព្រះហើយព្រះយេស៊ូគ្រីស្ទនោះឯងជាព្រះកងនៅជាមួយព្រះ tang vidao mok ក្រុមរបស់ទាំងអស់បានកើតមកដោយសារព្រះយេស៊ូវគ្រីស្ទហើយក្នុងបណ្ដារបស់ដែលបានកើតមកទាំងប្រមាណនោះគ្មានអ្វីណាមួយកើតមកក្រៅពីព្រះយេស៊ូវគ្រីស្ទឡើយអត់មានទេបាទអីគ្រឿងកូពីយើងដឹងពីព្រោះទៅជួបក្នុងសញ្ញាថ្មីយើងឃើញថាកូពីសញ្ញាចាស់កូពីសញ្ញាថ្មីក៏ប៉ុន្តែនៅពេលកន្លែងសញ្ញាចាស់នេះដែលព្រះអង្គឲ្យព្រះបន្ទូលត្រឡប់ជាសាច់ឈាម អពណាកក្ស័យជាមិនព្រះបន្ទូលព្រះអងនឹងមកតាមរយៈព្រះយេស៊ូវគ្រីស្ទទាំងអស់ហើយយើងនឹងដល់ថាព្រះយេស៊ូវគ្រីស្ទជាព្រះបន្ទូលហើយឈ្នេះយើងមើលខកូពីតទៅទៀតអេមានខ14ព្រះបន្ទូលក៏ត្រឡប់ជាសច្ចាឈាមហើយបានស្នាក់នៅជាមួយនឹងយើងរាល់គ្នាយើងរាល់គ្នាបានឃើញសេរីល្អត្រង់គឺជាសេរីល្អនៃព្រះរីជាបត្រាតែមួយទៅមកពីព្រះ បប يدا ពេញដោយព្រះគុណនិងសេចក្តីពិតអង្គុនព្រះអងយើងឃើញកលែងតឹងព្រះអងបញ្ជាក់ឲ្យយើងយល់ថាព្រះបន្ទੂត្រឡប់ជាសាច់ឈាមហើយដូច្នេះបានថាព្រះអងឲ្យព្រះបន្ទੂពីដើមព្រះបន្ទੂនៃព្រះយេហូវ៉ាហើយជាព្រះបន្ទੂរបស់ព្រះយេហូវ៉ាឥឡូវត្រឡប់មកជាសាច់ឈាមហើយថាព្រះបន្ទੂក៏ត្រឡប់ជាសាច់ឈាមហើយបានស្នាក់នៅជាមួយនឹងយើងរហូតគ្នា យើងរកគ្នាបានឃើញសេរីល្អព្រះបន្ទូលសេរីល្អទ្រង់សម្ដៅលើព្រះគ្រឹះយើងអាចនិយាយថាឃើញសេរីល្អនៃព្រះបន្ទូលហេតុអីវាសេរីល្អព្រះបន្ទូលព្រះអង្គប្រុសមនុស្សរស់អបមនុស្សស្លាប់ឲ្យរស់ឡើងវិញព្រះអង្គប្រុសនេះឈឺឲ្យជាអូខេការទាំងអស់នោះគេជាសេរីល្អហ្នឹងគេព្រះបន្ទូលរបស់ព្រះអង្គក៏ព្រះអង្គមានព្រះបន្ទូលគឺជាសេរីល្អនៃពរិជ្ជបត្រាបានគឺជាសេរីល្អនៃព្រះបន្ទូលដែលមកពីព្រះវេតា បាទអរគុណបងអរគុណអាចខ្ញុំយើងឃើញថាលក្ខណៈទីមួយយើងឃើញព្រះវេដាលើកំពុងជាងនិយាយពីរៀនព្រះបន្ទូលគឺជាព្រះរិទ្ធិបត្រាអាចឆ្នាំព្រះវេដាព្រះរិទ្ធិបត្រាបើថាលើព្រះរិទ្ធិបត្រានេះគឺជាព្រះបន្ទូលយើងកំពុងតែរៀនពីទាំងអស់គ្នាពីព្រះបន្ទូលហ្នឹងឯងហើយឆ្នាំយើងមើលនៅអឺយូហាន3 16តើព្រះអង្គមានបន្ទូលតែម៉េចយើងទៅមុខមួយសឡឹងខ្ញុំជួយខលកូពីច្រើនពេកដើម្បីយើងយល់ពីពី ព្រះបន្ទូលដែរព្រះយេស៊ូវគ្រីស្មមានព្រះបន្ទូលផ្ទាល់ដើម្បីយើងចាប់បានទាំងអស់គ្នាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះបានជាទ្រង់ប្រទៀនព្រះរាជឆ្លបទាទ្រង់តែមួយដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះរាជឆ្លបទានោះមិនត្រូវវិញ្ញាណឡើយគឺឲ្យមានជីវិតអស់កលជំនេចវិញពីព្រោះព្រះទ្រង់មិនបាន ຈັດប្រិយរិទ្ធិបុត្រាឲ្យមកក្នុងលោកីដើម្បីនឹងជំនុំជម្រះលោកីនោះទេគឺឲ្យលោកីទាំងលោកីបានសងគ្រោះដោយសារត្រង់វិញអូខេយើងអានម្ដងទៀតបងប្អូនចាំតាប់ថាត្បិតព្រះទ្រង់បានស្រឡាញ់មនុស្សលោកដល់ម្ល៉េះទ្រង់ដល់ម្ល៉េះបានជាទ្រង់ប្រទៀនព្រះបន្ទូលត្រង់តែមួយ បានព្រះរាជបន្ទូលត្រង់តែមួយហើយលែងថាព្រះបន្ទូលត្រង់តែមួយហេតុអីព្រះបន្ទូលត្រង់តែមួយពីព្រោះជាព្រះបន្ទូលនៃព្រះយេហូវ៉ាតែមួយអត់មានព្រះបន្ទូលផ្សេងទៀតយកមកលាយឡំទេបានជាព្រះបន្ទូលរបស់ព្រះយេហូវ៉ាដែលមកក្នុងលោកីនេះរបស់ព្រះអង្គតែមួយទេកុំអើយកព្រះបន្ទូលដទៃពៀកព្រះរិទ្ធិយកមកលោកលំអត់អត់បានទេហើយនេះកុំអើយកពាក្យរបស់មនុស្សមកលោកលំហើយឆ្នាំព្រះអង្គមានព្រះបន្ទូលតែព្រះ ព្រះរិទ្ធិបត្រាព្រះអង្គតែមួយគឺសម្ដៅទៅលើព្រះបន្ទੂព្រះអង្គតែមួយដែលចែងពីពីព្រះវបេតាតែមួយអង្គនឹងឯងអត់មានមកពីអ្នកផ្សេងមកទៀតទេហើយដូច្នេះយើងដែលតាមរកព្រះអង្គយើងរកឲ្យច្បាស់ពីព្រោះយើងគិតថាព្រះអង្គជាព្រះយើងកុំឲ្យស្ដាប់តាមសំឡេងអ្នកដទៃគេនិយាយពីនេះពីនោះមកទៀតពីព្រោះក្នុងនេះប្រាប់យើងព្រះរិទ្ធិបត្រាព្រះអង្គតែមួយបានទៅថាព្រះបន្ទੂព្រះអង្គតែមួយអត់មានមកពីណាទៀតទេគឺមកពី ព្រះវ័យតាមួយនឹងឯងចេញពីព្រះអង្គតមួយតិលោះចេញពីព្រះណាផ្សេងទៀតដោយស្រុកខ្មែរយើងហៅមិនទឹកលិចឯណានោះណាស្ដាប់គេទៅណាឥឡូវបញ្ហាពេញនឹងបាទហើយតែឆ្នេះយើងយើងគនស្ដាប់ពីឫសព្រះរបស់យើងដែលព្រះអង្គមានព្រះបន្ទូលហើយជិះព្រះបងព្រះអង្គតនេះប្រសិនបើព្រះទ្រង់ស្រឡាញ់មនុស្សលោកព្រះវ័យតាព្រះអង្គស្រឡាញ់មនុស្សលោកហ្នឹងមែនទេ ដោម្លេះបានជាទ្រង់ប្រទៀនព្រះរាជវត្រាទ្រង់តែមួយដោម្លេះបានជាទ្រង់ប្រទៀនព្រះបន្ទូលព្រះអង្គតែមួយទេតែមួយហ៎អត់មានអត់មានឲ្យយកព្រះបន្ទូលណាផ្សេងពីព្រះអង្គទេខ្លៃលក់អត់បានសងគ្រោះហើយដូច្នេះយើងមើលទៅទៀតថាម៉េចដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះរាជវត្រាដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះបន្ទូលទ្រង់ទេជឿព្រះបន្ទូលមិនត្រូវវិនិច្ឆ័យឡើយ អត្រាវិនិច្ឆ័យទេពីព្រោះដែលជឿដល់ព្រះបន្ទូលនោះគឺឲ្យមានជីវិតអស់កលជនិតវិញហើយដូច្នេះយើងរកគ្នាយើងជឿព្រះបន្ទូលម៉េចយើងអានព្រះបន្ទូលនេះគឺយើងជឿដល់ព្រះយេស៊ូវវណ្ណគឺខ្ញុំក៏និយាយថាពាក្យសញ្ញាចាស់ដល់ហើយតទៅមកព្រះអង្គឲ្យព្រះបន្ទូលព្រះអង្គខ្លាយជាសាច់ឈាមហើយព្រះអង្គនៅមានព្រះបន្ទូលតាមរយៈព្រះយេស៊ូវទាំងអស់បានពីព្រោះ ហើយទីណយើងឃើញថាគាត់ក៏ពៀតពីព្រះអង្គស្រឡាញ់ហើយព្រះអង្គចាត់ព្រះមន្ទូលព្រះអង្គមកលើផែនដីហើយអ្នកហើយព្រះមន្ទូលព្រះប្រាប់ថាព្រះមន្ទូលព្រះអង្គតែមួយទេហើយកុំឲ្យស្ដាប់ព្រះមន្ទូលណាផ្សេងទៀតប្រយ័តច្រឡំអូខេនេះយើងឃើញថាព្រះមន្ទូលនេះយើងរៀនពីឲ្យដឹងលក្ខណៈព្រះរបស់យើងព្រះអង្គមានតែមួយបាទក៏ប៉ុន្តែយើងគ្រាន់ដឹងថាព្រះអង្គមានតែមួយលើព្រះយេហូវ៉ាលើព្រះមន្ទូលរបស់ព្រះអង្គយើងកំពុងរៀនព្រះមន្ទូលយើងមើលទៅមុខទៀតทำไมខ14 នៅយ োহ នដដែលជំពូក14ខ24យើងមើលវិញខាងក្រោមបងខ្ញុំអានទាំងអស់នេះតោះថាអ្នកណាដែលមិនស្រឡាញ់ខ្ញុំនោះមិនកាន់តាមពាក្យខ្ញុំទេហើយពាក្យដែលអ្នករាល់គ្នាឮពាក្យដែលអ្នករាល់គ្នាឮនោះមិនមែនពាក្យខ្ញុំព្រះយេស៊ូវមានបន្ទូលមិនមែនព្រះពាក្យរបស់ព្រះអង្គទេគឺមិនឯងគឺជាព្រះបន្ទូលរបស់ព្រះវរបិតាអូខេ អ្នកជឿហើយដែលចេញពីព្រះយេស៊ូវគឺជាព្រះបន្ទੂរបស់ព្រះវិតាដែរមិនឯតើទ្រង់ចាត់ឲ្យខ្ញុំមកតេតាអង្គឲ្យព្រះបន្ទੂព្រះអង្គត្រឡប់ជាសាច់ឈាមមកស្នាក់នៅជាមួយយើងហើយព្រះអង្គនិយាយតាមព្រះយេស៊ូវទាំងអស់ព្រះបន្ទੂព្រះអង្គបាទគឺមកដែររេចចឹងមកអត់មានតែអិនរេចអីពីមុនអង្គនិយាយជាមួយមនុស្សមនុស្សគាត់អីអីហើយដើរទៅប្រាប់ទៀតមែនទេក៏ប៉ុន្តែឥឡូវ មកតាមរាកព្រះយេស៊ូវគ្រីស្ទតែម្ដងហើយឆ្នេះព្រះអង្គចង់បជាយើងហើយយើងនិយាយថាម៉េចព្រះអង្គប្រាប់ថាឯពាក្យដែលអ្នករាល់គ្នាឮនោះមិនមែនជាពាក្យខ្ញុំគឺជាព្រះបន្ទូរបស់ព្រះវរបិតាដែលចាត់ឲ្យខ្ញុំមកតេតាអរគុណព្រះអង្គហើយឆ្នេះយើងរៀនទៅស្គាល់ពីព្រះរបស់យើងយើងនឹងថាព្រះអង្គជាព្រះបន្ទូហើយមាននាមហៅថាព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គនិយាយ ပြះបន្ទੂងទាំងអស់គឺមកពីព្រះវៃដែរហើយយើងមើលតទៀតនៅក្នុងខ28យើងមើលខ27មិញណាយើងមើលខ28ខ28ថាមិញវាខាងក្រោមប៉ណ្ណខ្ញុំមើលតមើលទាំងអស់ខាងលើដែរណាប៉ណ្ណខ្ញុំយល់ខាងក្រោមថាអ្នករอគ្នាបានលឺពាក្យដែលខ្ញុំប្រាប់ថាខ្ញុំទៅហើយនឹងមកឯអ្នករอគ្នាវិញបើសិនជាអ្នករอគ្នាស្រឡាញ់ខ្ញុំនោះនឹងមានសេចក្តីអំណរឡើង កបតាយើមើវៈខាងក្រៅនេះថាម៉េចដោយព្រោះខ្ញុំទៅឯព្រះវេដាត្បិតព្រះវោបេដាទ្រង់ធំលឺជាងខ្ញុំអូខេមើវៈខាងក្រៅថាម៉េចត្បិតព្រះវោវេដាទ្រង់ធំលឺជាងខ្ញុំយើងតែតែលឺគេនិយាយថាប៉ណ្ណាព្រះនឹង៣ស្មើគ្នាគេកើតអញ្ចឹងគេថា equal មើព្រះមន្ទូលអត់ទេព្រះវោវេដាទ្រង់ធំជាងខ្ញុំ ព្រះប្រពៃយេស៊ូវជាព្រះមន្ទូលហើយដូច្នេះកាលនេះព្រះអង្គប្រជាឲ្យយើងដឹងថាត្បិតព្រះវរវេតាត្រង់ធំលើជាងខ្ញុំ។អឺ마កូសចំពုပ်13ខ32ឯត្រង់ថ្ងៃនឹងពេលកំណត់នោះគ្មានអ្នកណាដឹងបានទេទោះទាំងពួកមហាទេវតានៅឋានសួគ៌ឬព្រះរិជ្ជបុត្រាក៏មិនជ្រាបដែរជ្រាបតែព្រះវរវេតាប៉ុណ្ណោះ។អេ ហេតុដូច្នេះនៅចុងប្រាប់ថាម៉េចអើត្រង់ថ្ងៃនិងពេលកំណត់នោះគ្មៀនអ្នកណាដឹងទេទោះទាំងពួកមហាទេវតានៅឋានសួគ៌ឬព្រះបន្ទੂក៏មិនជ្រាបដែរមិនតាន់ព្រះព្រះអង្គមិនតាន់វិយេនៅឡើយព្រះបន្ទੂមិនតាន់ចេះពីព្រោះនៅក្នុងព្រះវរវេទាទាំងអស់បានតែថាម៉េចជ្រាបតែព្រះវរវេទាទេហើយដូច្នេះកន្លែងនេះក៏យើងដឹងថាម៉េចអំណាចនៅលើព្រះវរវេទាអត់តាន់ទៅចេះមកទេ ហើយឆ្នាំបាទយើងនិយាយថាបីអង្គនឹងស្មើគ្នាបានថាញ្ញាណធ្វើអីក៏ដឹងដែរមែនទេហើយព្រះវេដាត្រង់ធំជាងទិសព្រះមន្ទូលមើលកន្លែងនេះយើងឃើញថាហ្មេចព្រះយេស៊ូគ្រីស្ទក៏អត់តាំងដឹងអត់ដឹងពេលវេលាដែរព្រះអង្គប្រាប់យើងមានតែព្រះវេដាទេបាទហើយយើងចង់ដឹងពីព្រះយេស៊ូគ្រីស្ទកាន់តែច្បាស់យើងមកដល់ពីវិវរណៈចម្ពោះ19ខ13 ពីពុខ19ខណ្ឌ38ថាទ្រង់ក៏ទ្រង់ព្រះជ្រលក់ដោយឈាមហើយព្រះនាមទ្រង់ហៅថាព្រះបន្ទូលនៃព្រះព្រះនាមព្រះយេស៊ូវហៅថាម៉េចព្រះបន្ទូលនៃព្រះយេហូវ៉ាដូច្នេះព្រះយេស៊ូវគឺជាព្រះបន្ទូលនៃព្រះយេហូវ៉ាដែលយើងហៅថាព្រះបន្ទូលនៃព្រះវរវេតាដូច្នេះគឺជាព្រះបន្ទូលបាទ ហើយខ្ញុំហិមអីមើលកូពីមួយនៅនៅលោកក្បាត់ដើមដំបងរបស់ព្រះអស់ពេលដែលព្រះអង្គបកកើតឲ្យខ្ញុំបញ្យល់កន្លែងនេះបន្តិចទៀតដើម្បីយើងចាប់បានទាំងអស់គ្នានៅលោកក្បាត់ចំពុះមួយខមួយខ2ខ3នេះជាប់គ្នាណាអូខេកាលដើមដំបងព្រះបានបង្កើតផ្ទៃមេឃនិងផែនដីឲ្យផែនដីបានខូចហើយនៅតេមានសត្វតែងងឹតនៅក្របលើជំរើទឹក កលៃទនេះយើងចាប់អរំថាហើយព្រះវិញ្ញាណនៃព្រះករេរានៅពិលិទ្ធិព្រះទ្រងមានបន្ទូលថាចូលឲ្យមានពលិឡើងដូច្នោះពលិក៏មានឡើងអរគុណព្រះអង្គកលៃនេះយើងមើលយឹកឃើញថាម៉េចព្រះវេទាទ្រងសម្ដែងធ្វើអង្គមានព្រះបន្ទូលព្រះវិញ្ញាណទ្រងធ្វើទាំងអស់ហាក់អំណាច ហើយទៅហើយព្រះវិញ្ញាណនៅរេរៀពីលើទឹកបានថាងងឹតអីទាំងអស់គឺមានទឹកបានថាអំណាចរបស់ព្រះអង្គនៅពេញពីលើទឹកនឹងគឺសុអំណាចអំណាចនោះចាំអីចាំស្ដាប់ព្រះបន្ទូលពេលណាបើព្រះបន្ទូលចែងពីព្រះយេហូវ៉ាមកអំណាចនឹងធ្វើទាំងអស់ហើយឆ្លិះទៅព្រះបន្ទូលមានថាម៉េចព្រះអង្គមានបន្ទូលថាម៉េចថានោះព្រះទ្រង់មានបន្ទូលថាចូលមានពន្លឺឡើង ចូលមានពលលឺនឹងអ្នកណាគេព្រះយេស៊ូគ្រីព្រោះអពមមានព្រះមន្ទូលហ្នឹងគេកាលតែមិនតាំព័តមានព្រះមន្ទូលម៉េចព្រះអង្គព្រះវិញ្ញាណនៅលើហ្នឹងហើយព្រះអង្គនៅហ្នឹងហើយលើថាម៉េចនោះព្រះទ្រង់មានមន្ទូលព្រះទ្រង់មានមន្ទូលព្រះព្រះវេដាហ្នឹងព្រះអង្គនឹងមានមន្ទូលមិនចឹងហ៎ពេលណាព្រះអង្គមានមន្ទូលព្រះអង្គថាម៉េចចូលមានពលលឺឡើងហើយពេលណាពាក្យថាចូលមានពលលឺហ្នឹងអ្នកណាគេព្រះគ្រី ព្រះព្រះបន្ទូលតែចេញពីប្រអស់ព្រះអង្គហើយបើណាចេញពីប្រអស់ព្រះអង្គមកអំណាចនឹងយ៉ាងម៉េចនៅចាំធ្វើលើលើតាព្រះអង្គមានព្រះបន្ទូលភ្លៀងវិជេសដានឹងធ្វើពុបឲ្យមានប្រលឺបណ្ដោយនេះទូទៅទៅក្លាហ្វហ្វបាយុនតិមែនណាបន្តែយើងនិយាយពីព្រះយើងមានមួយអង្គឯងឧទាហរណ៍យើងនិយាយពីមនុស្សវិញដើម្បីឲ្យយើងចាប់បានស្រួលស្បាច់មួយអង្គ បស្ដាច់នឹងសម្្រាច់ធ្វើអ្វីមួយស្ដាច់នឹងនិយាយមុនសម្្រាច់គឺក៏គិតមុនបានធ្វើស្ដាច់នឹងនិយាយនោះគិតស្ដាច់នឹងគិតហើយមិននិយាយទេព្រោះស្ដាច់នឹងគិតទៅជាថាលើស្ដាច់នឹងចង់ច្បាំងលែងទៅនឹងឬក៏ចង់ទៅថាលើលើកតបទៅសម្ឡាប់មកភូមិនឹងចឹងស្ដាច់នឹងគិតហើយណាបាននិយាយបើនិយាយចឹងហើយអំណាចស្ដាច់នឹងក៏អីគេគឺកងតោក៏បន្តែប ស្ដាច់នឹងបានអសោយរីកនិមន្តកោខ្លួនអីណាតបះគេគេវាយវិញហេសមែនណាក៏ប៉ុន្តែព្រះយើងមិនមែនចឹងព្រះអង្គមានបទូថាម៉េចព្រះអង្គជាស្ដាច់អស់លើទាំងស្ដាច់ជាព្រះអស់លើទាំងព្រះអូខេអំណាចព្រះអង្គនៅពេញទាំងអស់បើស្ដាច់នៅលើផែនដីអំណាចរបស់ស្ដាច់នឹងនៅតែមន្តកោទូចនឹងហ្នឹងឯងមែនណាក៏ប៉ុន្តែខ្ញុំក៏ទៅហល់ដូចតែថាស្ដាច់នៅនឹងគួយលើបលាំងអញ្ចឹងតែបើស្ដាច់នឹងចង់ធ្វើអ្វីស្ដាច់នឹងត្រូវកាត់គិតគិតឲ្យនៅក្នុងនឹងអាចបានជា យេស៊ូមានបន្ទូថាម៉េចពេលវាលីសូមអែព្រះយេស៊ូក៏អត់ដឹងដែរនៅលើព្រះហោះព្រះបវតាពេលព្រះបវតាម៉េចព្រះបវតាគិតនៅក្នុងនេះព្រះអង្គមិនតន់និយាយចេញទេពេលណាព្រះអង្គនិយាយចេញទោះហើយជាព្រះយេស៊ូសំឡេងនឹងគឺជាព្រះយេស៊ូបាទហើយឈ្នះពេលណាចេញសំឡេងមកព្រះវិញ្ញាណធ្វើហើយការទាំងអស់នឹងយើងហៅថាព្រះវិញ្ញាណមិនហៅប្រជេស្ដាឬក៏អំណាចធ្វើការទាំងអស់នោះភ្លាមអ្វីដែលលើ ចេញពីព្រះវបេដាហើយដូច្នេះព្រះអង្គមិនថានៅក្នុងព្រះអង្គយើងឃើញព្រះអង្គមានតែមួយទេមិនមែនបីទេគឺក្នុងព្រះអង្គគឺព្រះវបេដារੂករាងទូព្រះអង្គហ្មងពាកសម្ដីរបស់ព្រះអង្គគឺជាព្រះយេស៊ូគ្រីស្ទហើយអំណាចរបស់ព្រះអង្គគឺប្រជេស្ដាហើយនឹងព្រះវិញ្ញាណបស់សត្វនោះឯងតែមួយនឹងគឺអំណាចប្រជេស្ដាហើយដូច្នេះអំណាចរបស់ព្រះអង្គបានដើរធ្វើមុនព្រះបន្ទូលឯង បព្វអង្គយើងមរងកូពីទាំងអស់អ្វីក៏ដោយព្រះវិញ្ញាណធ្វើតាមព្រះបន្ទូលទាំងអស់ហេតុដូច្នេះព្រះវិញ្ញាណនៅចាំដល់ពេលដែលព្រះយេហូវ៉ាឬក៏ព្រះបវតាមានព្រះបន្ទូលបានព្រះវិញ្ញាណធ្វើហេតុដូច្នេះបជេសដាររបស់បងប្អូនអំណាចរបស់បងប្អូននៅចាំតទៅពេលដែលបងប្អូនមានព្រះបន្ទូលបំណោះដល់បងប្អូនមានបន្ទូលថាឥឡូវដល់ពេលហើយព្រះយេស៊ូវត្រូវយាងមកអំណាចនឹងធ្វើប្រឹបយើងឃើញថាអំណាចរបស់បងប្អូនគឺព្រះអង ពើតាមតាពាកព្រះយេស៊ូវទេហើយយើងមើលនៅក្នុងគម្ពីរយូហាននឹងនេះគឺខ្ញុំគាត់យកមកគម្ពីរនេះអឺលោកកបាទនេះយើងគាត់ថាយើងមើលពីអ្វីដែលព្រះអង្គបង្កើតហើយដូច្នេះមែនអំណាចព្រះអង្គនៅរេរៀរពេញនឹងហើយយើងឃើញថាព្រះទ្រង់មិនទូលព្រះណាចាញ់ជាព្រះបន្ទូលហើយបានអំណាចនឹងធ្វើឲ្យកើតថ្មនោះយេហើយដូច្នេះយើងទាំងអស់គ្នាយ៉ាងដូច្នេះហើយដូច្នេះយើងបើណាយើងអឺ រៀនធ្វើម៉េចយើងចេះព្រះមន្ទួលឲ្យច្រើនដើម្បីឲ្យអំណាចនឹងធ្វើក្នុងខ្លួនយើងកើតតែយើងហៅថាព្រះវិញ្ញាណបរិសុទ្ធធ្វើឯក្នុងខ្លួនយើងកើតទេព្រោះរំលឹកយើងកំកើតក្នុងកូពីយូហាន14ណាគឺជាព្រះវិញ្ញាណនៃសេចក្តីពិតដែលលោកីទទួលបំបានព្រោះមិនឃើញត្រង់ហើយមិនស្គាល់ត្រង់សោះតែអ្នករាល់គ្នាស្គាល់ត្រង់ត្បិតត្រង់គង់ជាមួយក៏នឹងសំធັດនៅក្នុងអ្នករាល់គ្នាហើយដូច្នេះ យើងស្គាល់ព្រះអង្គដោយសារយើងស្គាល់ព្រះបន្ទូលមុនបើយើងស្គាល់ព្រះបន្ទូលទេយើងអាចស្គាល់ព្រះវិញ្ញាណទេបាទបើយើងអាចស្គាល់ព្រះបន្ទូលទេយើងអាចស្គាល់ពីអំណាចពិសេសស្ដាររបស់ព្រះអង្គទេហើយឆ្លេះព្រះអង្គចាំប្រាប់យើងឲ្យយើងស្គាល់ព្រះបន្ទូលស្គាល់ស្គាល់ព្រះបន្ទូលព្រះអង្គបានយើងស្គាល់ព្រះវិញ្ញាណរបស់គាត់បានយើងស្គាល់ពីអំណាចរបស់ព្រះអង្គបើយើងមិនស្គាល់ព្រះបន្ទូលទេយើងអាចស្គាល់ទេ まあជន្សស្កល់ព្រះវិញ្ញាណមិនហិចទេបើថាអ្នកខោថាអូនិយាយព្រះវិញ្ញាណបោះសតខ្ញុំមិនដឹងមែនណាក៏ប៉ុន្តែបើយើងរៀនពីព្រះបន្ទូលព្រះអង្គយើងស្កល់ព្រះវិញ្ញាណចាំធ្វើតាមតែព្រះបន្ទូលទេបានក្នុងនៅខោកូពីប្រាប់ថាម៉េចព្រះវិញ្ញាណរំលឹកគ្រប់ទាំងព្រះបន្ទូលដែលព្រះយេស៊ូវយើងទៅថាព្រះអង្គថានឹងចាត់ព្រះវិញ្ញាណមកហើយឆ្លេះបណ្ដាយើងចេះព្រះបន្ទូលព្រះអង្គព្រះវិញ្ញាណនោះឯងរំលឹកហើយឆ្លេះព្រះអង្គទួអង្គព្រះអង្គមួយ ជាព្រះបូវេតាពាក្យសម្តីរបស់ព្រះគឺជាព្រះយេស៊ូគ្រីស្ទអំណាចរបស់ព្រះអង្គគឺព្រះវិញ្ញាណបរិសុទ្ធបាទអំណាចនឹងជាព្រះវិញ្ញាណដែលមកនៅក្នុងយើងដល់ពេលណាយើងទទួលជឿព្រះអង្គយើងត្រូវទទួលជឿព្រះអង្គយើងទៅជឿជឿព្រះវិញ្ញាណមុនឬជឿព្រះបន្ទូលមុនយេពេលណាយើងទទួលជឿព្រះបន្ទូលបាទនោះអស់អ្នកដែលទទួលជឿដល់ព្រះយេស៊ូគ្រីស្ទព្រះអង្គឲ្យអំណាចត្រឡប់ចេកកូនព្រះអំណាចនឹងគឺស្អីគេ គឺជាព្រះវិញ្ញាណហើយនោះឯងជាបញ្ជាក់ស្ដាហើយនោះឯងជាអំណាចដែលនៅក្នុងខ្លួនយើងហើយចេះពេលអស់អ្នកណាដែលតទទួលជឿព្រះយេស៊ូវគ្រីស្ទហើយចាំមកនេះនោះមានអំណាចមានអំណាចអររកវាមើលទៅវាឃើញបើយើងមើលភ្នែកតទេអើឃើញណាក៏ប៉ុន្តែអ្នកខ្លះគេលឺពីរឿងព្រះយេស៊ូវគេគេគេយល់ព្រះបន្ទូលគេចេះព្រះបន្ទូលក៏ប៉ុន្តែអត់ជឿព្រះយេស៊ូវអត់មានអំណាចទេអើវាមានអំណាចអរនោះចឹងចូលតាមចិត្ត កំថាអ្នកនឹងបាររកចោលបានហើយចេះព្រមបន្ទੂជឿប៉ុន្តែអាចជឿព្រះស៊ូព្រោះហ្នឹងមែនណាតើអ្នកនឹងចេះព្រមបន្ទੂហើយទទួលជឿហើយធ្វើតាមយ៉ាងម៉េចអំណាចនឹងនៅនៅជាមួយអ្នកហ្នឹងហើយតើនៅជាមួយអ្នកហ្នឹងអររកអៀនប៉ះពាល់ទេមែនបាទពីព្រោះអ្នកហ្នឹងបាទអ្នកខ្លាំងគេចេះព្រមបន្ទੂញ៉េះឡើងគេចេះខ្ទេចបាទគេថាគេចេះខ្ទេចហើយនេះពេលណាចេះខ្ទេចហ្នឹងយ៉ាងម៉េចចេះតែព្រមបន្ទੂឬក៏បែបតែបិជាស្ដារអំណាចនោះអត់បាននៅជាមួយអ្នកហ្នឹងទេហេតុអី អ្នកនឹងខ្វះការទទួលឈ្មោះព្រះបានក្នុងកូពីដែលយើងអាននៅយូហយូហានចំពោះ៣ហេថែមហ្នឹងអ្នកណាព្រះអង្គស្រឡាញ់មនុស្សលោកដល់ម្ល៉េះបានព្រះអង្គចាត់ព្រះបន្ទូព្រះអង្គមកអស់អ្នកណាដែលទទួលឈ្មោះព្រះបន្ទូរបស់ព្រះអង្គកូពីប្រាប់ថាព្រះអង្គចាត់ព្រះរាជឆ្លបត្រាទ្រងតែ1អូខេពាកតែ1សម្ដៅទៅលើព្រះបន្ទូព្រះអង្គតែ1ណា អត់មានយោព្រះបន្ទូលគេខាងក្រៅមកគេថាអូមានព្រះមួយនេះនិយាយព្រះបន្ទូលចេះដែរបានសងគ្រោះដែរអត់ទេហើយក៏និយាយពីកយើងខាងក្រៅថាអូពីកយើងនេះទៅចូលជាមួយអត់ទេព្រះអង្គប្រាប់ថាព្រះបន្ទូលព្រះអង្គតែមួយទេចេញពីព្រះយេហូវ៉ាគ្មានព្រះណាឬក៏ពីកសម្ដីអ្នកណាមកលីលំបានសងគ្រោះអត់ទេតាមរយៈពេព្រះយេស៊ូវគ្រីស្ទតែមួយព្រះយេស៊ូវគ្រីស្ទគឺជាព្រះបន្ទូលបានព្រះជាព្រះអង្គមានបន្ទូលថា អហើយដែលប្រព្អងមានបន្ទូលមកអ្នកឲ្យយើងរកគ្នាឬក៏អ្នកសម័នមុនប្រព្អងថាម៉េចមិនមែនពាក្យខ្ញុំទេគឺជាព្រះបន្ទូលនៃព្រះវរបិតាអូខេហើយដល់ពេលទៅតាមសូដឲ្យគ្នាដែរមែនទេប្អូនថាម៉េចអាអ្នកមិនបានទៅប្អូនថាឲ្យម៉េចប្អូនថាមិនមែនអោះអ្នកណាក៏ហៅខ្ញុំប្រព្អងម្ចាស់ប្រព្អងម្ចាស់បានទៅទេអូខេតែដូច្នេះបានន័យថាអ្នកដែលអត់មានព្រះវិញ្ញាណយេម៉េចអូប្រព្អងម្ចាស់ព្រះយេស៊ូវគ្រីស្ទបើធ្វើតាមហ្នឹងហៅប្រព្អងម្ចាស់ប្រព្អងម្ចាស់ អត់បានទទួលអំណាចទេអរៈវាអត់ខ្លាចទេអរៈនៅពេញអាអ្នកហ្នឹងមែនណាអរៈវាខ្លាចទេហើយដូច្នេះគាត់នឹកថាអឺប្អូនម្ចាស់ប្អូនម្ចាស់ប្អូនធ្វើម៉េចมันបានចូលទេអស់អ្នកណាដែលធ្វើតាមត្រូវវេដានៃខ្ញុំអូខេហើយដូច្នេះបានន័យថាធ្វើតាមព្រះបន្ទូលនៃព្រះព្រះវេដាហើយដូច្នេះយើងខ្ញុំជឿដល់បងប្អូនចាប់បានហៅថាលើអង្គតួព្រះអង្គតែមួយទេបានន័យថា អំណាច3នៅក្នុងព្រះអង្គពេលព្រះអង្គធ្វើអ្វីក៏ដោយអំណាច3ទី1ព្រះវេដាត្រូវអ្នកសម្ប្រាច់ទី2ព្រះអង្គមកចេញពីព្រះបន្ទូលទី3អំណាចចាំតែធ្វើរីអាប់ទើព្រះបន្ទូលបាទយកអស់គុនព្រះអង្គពេលព្រោះយើងដឹងហើយអាចមានថាអូបីអង្គរួមគ្នាតែមួយស្មើគ្នាអាចមានទេព្រះវេដាជាអ្នកសម្ប្រាច់បងសម្ប្រាច់ធ្វើអ្វីមួយព្រះអង្គសម្ប្រាច់ព្រះអង្គថាម៉េចព្រះអង្គថាព្រះអង្គសម្លាញ់មនុស្សលោកដ៏ម្លេះបានជាព្រះអង្គសម្ប្រាច់បញ្ជូនព្រះបន្ទូល អត់ដែលជួយស aint ឈឹមយ៉ាជួយដល់មនុស្សលោកហើយឆ្នេះព្រះអង្គជាអ្នកសម្រេចហើយឆ្នេះព្រះយេស៊ូព្រះអង្គនឹងធ្វើតាមព្រះវតាទាំងអស់ហើយយើងទាំងអស់គ្នាយើងធ្វើតាមព្រះយេស៊ូទាំងអស់មែនទេធ្វើតាមព្រះយេស៊ូដើម្បីយើងបានសងគ្រោះអរគុណព្រះអង្គសូមព្រះអង្គពទានពរដូច្នេះយើងគិតថាព្រះមានតែមួយទេបាទមានតែមួយទេក៏ប៉ុន្តែក្នុងភាសាដែលគេ ពញយល់យើងវាប្របាក់សំបីអកៀងក៏ប្របាក់ពញយល់ដែរក៏ប៉ុន្តែយើងដឹងថាព្រះអង្គព្រះបុ writeData ជាអ្នកសម្ដែងព្រះយេស៊ូគ្រីស្ទជាព្រះបន្ទូលហើយអំណាចនឹងចាំស្ដាប់ព្រះបន្ទូលដែលប៉ុណាព្រះបន្ទូលចែងមកអំណាចនឹងបញ្ជាស្ដារនឹងធ្វើទាំងអស់គ្រប់ការទាំងអស់អត់មានធ្វើអ្វីខុសពីក្រៅពីព្រះបន្ទូលទេយើងមើលក្នុងគម្ពីរទាំងអស់គឺអំណាចធ្វើតាមក្រៅព្រះបន្ទូលទាំងអស់